ខេត្តព្រះសីហនុបានបើកពិធីប្រគល់និងទទួលសម្រាប់ការតាំងទីលំនៅឡើងវិញ ក្រុងព្រះសីហនុកាលពីរសៀលថ្ងៃទី16ខែកញ្ញាម្សិលមិញបានធ្វើពិធីប្រគល់និងទទួលហេដ្ឋារចនាសម្ព័ន្ធរូបវន្តផ្សេងៗនៅក្នុងទីតាំងសម្រាប់ការតាំងទីលំនៅឡើងវិញនៅភូមិ1សង្កាត់លេខ1ក្រុងព្រះសីហនុខេត្តព្រះសីហនុពិធីនេះបានប្រព្រឹត្តទៅក្រោមអធិបតីភាពអាដាមអ៊ីនសិទ្ធិរាតំណាងគណៈកម្មការអន្តរក្រសួងដោះស្រាយផលប៉ះពាល់ដោយសារគម្រោងអភិវឌ្ឍ និងមន្ត្រីអ្នកមុខអ្នកការក្នុងខេត្តរួមទាំងប្រជាពលរដ្ឋជាច្រើនអ្នកទៀតនៅក្នុងការនោះអាដាមអ៊ីមសិទ្ធិរាបានមានប្រសាសន៍ថាប្រជាពលរដ្ឋដែលទទួលរងនៅផលប៉ះពាល់ទាំងស្រុងនៅលើចំណុចខាងលើនឹងត្រូវធ្វើការតាំងទីលំនៅនៅតាំងទីលំនៅថ្មីមានចំនួន32គ្រួសារក្នុងចំណោម183គ្រួសារដែលគម្រោងត្រូវដោះស្រាយ ហើយក្រុមមួយគ្រួសារមួយគ្រួសារទទួលបានដីឡូមួយរួមទាំងមានការរៀបចំហេដ្ឋារចនាសម្ព័ន្ធរូបវន្តផ្សេងៗទៀតអាដាមបានបន្តថាជាមួយគ្នាគណៈកម្មការអន្តរក្រសួងក៏បានផ្ដល់ដីទំហំ105ម៉ែត្រក្រឡាផងដែរសម្រាប់សាងសង់អគារស្នាក់ការសហគមន៍ដោយសហការជាមួយនឹងទីភ្នាក់ងារអភិវឌ្ឍអូស្ត្រាលីដើម្បីបម្រើឲ្យផលប្រយោជន៍រួមនៅក្នុងទីតាំងថ្មីនេះ